សមត្ថភាពទី8វិភាគវែកញែកជីវិតពិតជាពោរពេញទៅដោយឧបសគ្គនិងបញ្ហាជាច្រើនដែលកើតឡើងជាបន្តបន្ទាប់ដែលនេះទាមទារឲ្យយើងមានសមត្ថភាពយ៉ាងពិសេសមួយទៀតដើម្បីជីកឫសជីកគល់នៅបញ្ហាទាំងអស់នោះវាគឺជាជំនាញវិភាគវែកញែកជំនាញមួយនេះវានឹងពង្រឹងឲ្យយើងចេះស្វែងរកនៅដំណោះស្រាយដែលយើងកំពុងតែប្រឈមមុខនឹងបញ្ហាដំណោះស្រាយវាជាច្រកផ្លូវឬជាអំណះអំណាងមួយដែលត្រឹមត្រូវដែលកើតចេញពីការចេះវិភាគវែកញែកពីបញ្ហាទាំងអស់នេះនោះហើយវានឹងពំនាំនៅទំនុកចិត្តនិងភាពជឿជាក់ដែលអាចបង្កើតនូវសមត្ថភាពវិជ្ជាជីវៈរបស់យើងឲ្យដើររលូនទៅមុខជានិច្ចផងដែរសមត្ថភាពទី9ការគ្រប់គ្រងពេលវេលា ការគ្រប់គ្រងពេលវេលាឲ្យមានប្រសិទ្ធភាពជាមួយនឹងការបដិញ្ញាចិត្តខ្ពស់ដើម្បីផ្លាស់ប្ដូរគឺជាផ្នែកមួយយ៉ាងសំខាន់និងមានសមត្ថភាពគ្រប់ស្ថានភាពទាំងអស់នៅក្នុងជីវិតវាហាក់បីដូចជារឿងងាយស្រួលដើម្បីបំពន់ខ្លួនយើងឲ្យមានជំនាញនេះប៉ុន្តែវាមិនដូចនៅអ្វីដែលយើងកំពុងតែគិតនោះទេវិធីសាស្ត្រដ៏ល្អដើម្បីអនុវត្តនៅចំណុចនោះគឺត្រូវរៀបចំគម្រោងបែងចែកកិច្ចការរបស់អ្នកឲ្យបានត្រឹមត្រូវនិងច្បាស់លាស់សមត្ថភាពទី10គឺសមត្ថភាពទំនាក់ទំនងសមត្ថភាពក្នុងការទំនាក់ទំនងវាគឺជាជំនាញពិសេសមួយទៀតដែលយើងត្រូវតែមានហើយការងារដែលមានប្រសិទ្ធភាពយ៉ាងពិតប្រាកដពិតជាមិនអាចកើតមានបានឡើយដរាបណាយើងគ្មានវានៅក្នុងដៃការប្រស័យតាក់ទងតាមរយៈការសរសេរស្ដាប់និងការសន្ទនាបានយ៉ាងយកចិត្តទុកដាក់ជាមួយនឹងមនុស្សជុំវិញខ្លួននិងជំរុញឲ្យជំនាញទំនាក់ទំនងរបស់យើងមានសក្តានុពលកាន់តែខ្លាំងឡើងតែមួយកម្រិតទៀតផងចំណុចខាងលើទាំងអស់ដែលយើងបានស្ដាប់នេះវាពិតជាសំខាន់ខ្លាំងណាស់សម្រាប់យើងយកទៅអនុវត្តក៏ដូចជាការវឹកហាត់លត់ដំខ្លួនឯងឲ្យចេះនៅជំនាញទាំងអស់នោះដូចនេះហើយអ្វីដែលយើងធ្វើបន្ទាប់នោះគឺចាប់ផ្ដើមអនុវត្តវាជាជាងគ្រាន់តែស្ដាប់មួយមុខព្រោះវាគ្មានភាពជោគជ័យណាមួយដែលកើតឡើងដោយគ្មានការអនុវត្តនោះទេ។